Hello សួស្តីមិត្តភក្តិទាំងអស់គ្នាថ្ងៃនេះយើងមកជួបគ្នាទៀតហើយនេះគឺជាវីដេអូថ្មីសម្រាប់ថ្ងៃនេះតែម្ដងអ្នកទាំងអស់គ្នាកុំភ្លេចជួយ Subscribe Channel YouTube របស់ខ្ញុំខ្ញុំនឹងមានវីដេអូជាច្រើនដើម្បីចែករំលែកបទពិសោធន៍នៃការលេងកុំភ្លេចណាជួយ Subscribe Like Comment Share អូខេបាទសិនអ្នកទាំងអស់គ្នាជួយ Like ជួយ Share ជួយ Comment ជួយ Subscribeខ្ញុំនឹងជួយ like ជួយ share ជួយ comment subscribe អ្នកទាំងអស់គ្នាវិញ complete ជួយចុច subscribe channel youtube របស់ខ្ញុំផ្ទាល់ខ្ញុំនឹងមានវីដេអូជាច្រើនដើម្បីចែករំលែកបទពិសោធន៍នៃការលេងអូខេឥឡូវថ្ងៃនេះដែរយើងនឹងចូលទៅមើលតើអាវុធរបស់យើងនឹងនៅសល់ប្រមាណហើយវាឲ្យយើងប្រើប្រាស់នៅក្នុងថ្ងៃនេះតែម្ដងឥឡូវចូលទៅមើលមើលអូខេចូលមកកន្លែងហ្នឹងហើយ complete ចូលមកកន្លែងនេះ skill របស់វានេះអូខេមានស្នាប់ដៃអូស្នាប់ដៃនេះគឺយើងបើកថ្ងៃនេះតែម្ដងហើយបើកដូចជាបានលេងបានដូចជាកន្លះម៉ោងហើយហើយវីដេអូថ្មីនេះដែរនឹងមានដាវដូចជាដាវនេះសម្រាប់ប្រើថ្ងៃនេះឬក៏រថៅរថៅនេះគឺយើងនៅសល់8ថ្ងៃនិង8ម៉ោងដាវនេះដែរគឺយើងអាចប្រើបានរហូតតែម្ដងហើយស្នាប់ដៃនេះគឺយើងប្រើបានតែ22ម៉ោងទៀត50មីលីតែប៉ុណ្ណោះអូខេឥឡូវយើងចេញទៅក្រោយត្រឡប់មកក្រោយវិញយើងថ្ងៃនេះយើងទៅចាប់រង្វាន់ឬក៏ចាប់កដោឲ្យសួយបានអាវុធអីទំនើបទំនើបសម្រាប់ប្រើថ្ងៃនេះតែម្ដងអូខេឥឡូវយើងចូលកន្លែង store នេះមកនឹងហើយនៅខាងលើហ្នឹងហើយយើងចុចយកមកពីខាងក្រោមវិញបងអស់ចុចមកចូលមកក្រោមខាងក្រោមហ្នឹងមកហើយយើងចុចនេះឯកន្លែងត្បូងនេះ10ហ្នឹងយើងចុចកន្លែងហ្នឹងមកអូខេចុចកន្លែងហ្នឹងមកឥឡូវបានលុយ900មកញ៉ាំចេញលុយអូខេនេះលុយ900វាឲ្យយើងយើងចាប់បានហើយយើងសំនេះទៅទុកទិញអាវុធទៀតឡើយបាន15092អូខេនៅសល់ត្បូងមកយើងនៅសល់134អញ្ចឹងត្បូងហ្នឹងយើងចាប់ទៅយើងចាប់កន្លែងហ្នឹងទៅវាអាចនឹងបានអាវុធអីឬក៏បានអីទៅនៅទៅវិញអញ្ចឹងណាអូខេឥឡូវយើងចុចឡើងទៀតមកឡើងបានសេចក្ដីនេះអូខេឥឡូវនេះវាឲ្យកដោមួយហើយ surprise កដោរបស់យើងមួយទៀតកដោមួយនេះក៏មិនដឹងថាជាអ្វីដែរហើយយើង surprise ទាំងអស់គ្នាមើលចាំមើលមានសំណាងបានអាវុធឬក៏បានអ្វីដែរអូខេឥឡូវយើង use now វាមកមិនសូវចេះអង់គ្លេសមកណាអញ្ចឹងហើយហ្នឹងឥឡូវយើង confirm វាមកអូខេបានដាវបាទដាវប្រើបានមួយថ្ងៃបើវាមកទៅចឹងប្រើបានមួយថ្ងៃដើមនឹងទៀតហើយដើមគឺអាសាចាប់បានមែនទេអូខេឥឡូវបើកទៀតហើយអូលុយ900នេះលុយ900បាត់យើងអូខេឥឡូវមកស្ទុបសិនវ៉ាវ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 មួយទៀតហើយឥឡូវយើងបើកមើលតើវាជាអ្វីដែរអូខេបើកវាមកវ៉ាវជា hero ស្រីទេអញ្ចឹងបាច់តន់ហៀទេអូខេឥឡូវមើលទៀតអាហ្នឹងទៀតបាទអានេះគឺជា style រមយើងចាប់វាបានដែរលើបើវាធម្មតាទៅអូខេបើមើលទៀតហើយវ៉ាវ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 មួយទៀតហើយតាមួយហ្នឹងគឺជាអ្វីបើទៀតសិនមើលវ៉បជា hero ប្រុសទេអូខេអញ្ញាវុធត្បូង10ទៀតអូខេឥឡូវនឹងសល់តែមួយទេកែអត់ដឹងថាជាអ្វីទេអូហូយអត់បានដែរ hero ស្រីនឹងមួយប្រុសអូខេឥឡូវយើងត្រឡប់ទៅក្រោយវិញត្បូងហៀងអស់ហើយនៅសល់តែ4ទេត្រឡប់មកក្រោយមកអូខេត្រឡប់មកក្រោយឥឡូវថ្ងៃនេះយើង start លេងជា team 4នាក់អូខេតែឥឡូវលេងតែម្ដងទៅសូមឲ្យវាយូរពេកហើយណាមកមានត្បូងទុកវាទិញកន្លែងហ្នឹងទៅណាអូខេឥឡូវស្តាតតែម្ដងទៅហើយហ្នឹងហើយអ្នកទាំងអស់គ្នាកុំភ្លេចជួយចុច subscribe channel ផងណាហ្នឹងហើយក៏ជួយទៅធ្វើម៉េចយើងរៀនស្គាល់គ្នាចឹងដំណាក់ដំណងហើយអ្នកទាំងអស់គ្នាចុច subscribe មកខ្ញុំចុច subscribe អ្នកទាំងអស់គ្នាវិញខ្ញុំໃຫ້ comment មកចាំមកខ្ញុំជួយវិញជួយទៅគ្នាទៅវិញទៅមកអានឹងគឺជាការ business ជួយមួយអញ្ចឹងអ្នកនរអស់គ្នាក៏ជួយចុចមកខ្ញុំចុចទៅអ្នកនរអស់គ្នាវិញអូខេមិនភ្លេចណាអូខេឥឡូវចូលមកហើយក្នុង background ហ្នឹងគឺមានតែអាវុធប៉ុណ្ណឹងទេដែលយើងអាចប្រើបាន
ดมินระบบทายดาวสมองจอบมองกับสตรีบัดให้เมนเข้าไปในกับสตรีมินอ่ะมือนี้มือก่อนปลาอันนี้ไอ้ที่คือในตรงนี้โอ้วจอกอะไรนี่ซะนะจำได้จุกนี่มั้งIs there really treasure buried here? These blades show no mercy. มุกมุดทิศรถแต่
Rút rồi. I can't get away. I'm done for. Bye. Soon.
4. Khi chưa một tiếng hai lớn miền là bà thân ngày này trong bà à vụt cửa vụt mùi nắng đẹp bà thân em dễ mà vì nó vừa vừa xàm sực ngay nhưng chẳng vừa mặc hàng chẳng như bà bán mặc hình bày ấy ở đầm bày thân ngay nó sao đập bì thân ngay nhưng chẳng nó bà bị bán thân em dễ mà These axes I will strike terror into the hearts of my enemies. I can feel a tremendous power flowing through me. These axes, I will strike terror into the hearts of my enemies. Nào vào đây. Ủa anh quay tầm này anh quay gì nha. Love you. Thank you, thank you. Good, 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 good.
Tab number 2. Follow me, everyone. Run. The magic barrier will shrink soon. The dragons have appeared. Quay chậm đục quá, chọn nó xin luôn mới. Yeah.
Hello, bro. Open eye, bro. Tab number 2, number 3. Good. Be chill.